ម៉ាដូណាកូវីដ19រីកដាលលើកនេះលក់ខ្ទេចគ្មានសល់គ្រប់យ៉ាងស្ទើរតែត្រូវបានបញ្ចប់ដោយសារកូវីដ19ការរីកដាលលើកនេះពិតជាប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចរបស់តារាសម្ដែងតារាកំ pl ែងតារាចម្រៀងពិធីករលោកម៉ាដូណានៅប្រមាណថ្ងៃមុនលោកត្រូវលក់ខុនដូមួយដើម្បីដោះស្រាយបញ្ហាដោយលោកពោលថា70000ដុល្លារ3ថ្ងៃត្រូវសងគេលក់ខុនដូអស់មួយព្រោះមិនចង់មានកម្មហើយនៅថ្ងៃទី11ខែមីនាឆ្នាំ2021ម្សិលមិញនេះលោកបានប្រកាសលក់ទៀតហើយម្ដងនេះគឺលក់ផ្ទះសំណប់ចិត្តដែលលោកទើបតែជួសជុលយ៉ាងស្អាតនិងរៀបចំដាក់ជួលហើយក្នុងការនេះលោកក៏បានបញ្ចុះតម្លៃជាច្រើនខណៈតម្លៃដើមគឺ150000ដុល្លារដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ